វាចោលបងប្អូនអត់មានចម្លើយទៅកាន់សំណួរមួយហ្នឹងទេអញ្ចឹងសុំបងសរសេរចូលមកសរសេររឿងកុហកទាំងអស់នឹងចូលមកហើយយើងកុំតិចវាចោលក្នុងថ្ងៃនេះ